ាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel Drawing Line ឬក៏សូមជម្រាបសួរដល់ Team HD ទាំងអស់គ្នាដែរបាទនេះគឺខ្ញុំត្រឡប់មកធ្វើវីដេអូថ្មីចែកជូនទៅអ្នកនរគ្នាទស្សនាម្ដងទៀតហើយជាមួយនឹងមីឡាវោវោយ៉ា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 អរគុណបានសំណូមពរច្រើនមែនទែនថាខ្ញុំថតវីដេអូជាមួយនឹងមីមីពួកយើងបានសន្យាជាមួយអ្នកនរគ្នាថានៅពេលណានៅពួកអ៊ីនធឺណិតពួកយើងនឹងថតវីដេអូជាមួយគ្នាគឺថាខ្ញុំប្លុកចាំហើយនៅទូគ្នាអូយខ្ញុំពិតជាសប្បាយចិត្តណាស់តែពេលខ្ញុំប្លុកចាំណាស់តែជមើលទ្ធផលសិនចូលដល់វីដេអូហ្នឹងអ្នកនរគ្នាកុំភ្លេចចូល Subscribe Channel មីមីផង link ខាងក្រោម description ហើយគាត់ចិត្តធ្វើវីដេអូហើយនៅពេលណាទៅគាត់ទៅណេគាត់នឹងធ្វើវីដេអូថ្មីថ្មីចែកជូនអ្នកនរគ្នាទស្សនាថ្ងៃនេះគឺពួកយើងមកធ្វើ challenge មួយដែលអ្នកនរគ្នាបានសំណូមពរច្រើនថាបងត្រាបងមីវាយគ្នាមួយស្មើបងត្រាវាយគ្នាជាមួយបងមីអញ្ចឹងខ្ញុំក៏សម្រេចចិត្តយកគំនិតរបស់អ្នកនរគ្នាមកធ្វើជាលក្ខណៈ challenge មួយដែលវាយគ្នាជាមួយនឹងបងប្អូនគឺថាលក្ខខណ្ឌក្នុងការលេងគឺតម្រូវឲ្យពួកយើងយកនេះបិទភ្នែកដើម្បីវាយគ្នាអ្នកនរគ្នាធ្លាប់ឃើញបដាលវាយគ្នានៅលើសៃវៀនអញ្ចឹងមានបដាលមួយដែលគេលេងបិទភ្នែកអញ្ចឹងខ្ញុំក៏យក challenge ហ្នឹងយកមកលេងជាមួយនឹងមីមីអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាយល់លក្ខខណ្ឌពួកយើងលេងចាំបើសិនជាអ្នកនរគ្នាពេញចិត្តវីដេអូនេះកុំភ្លេចចុច like subscribe to my channel ផងលោកលោកស្រីប្រិមត្តទស្សនជនជាទីគោរពនិងទីមេត្រីយើងឈានដល់ការប្រកួតគូកិត្តិយសថ្ងៃនេះហើយហើយញ៉ាំខ្ញុំបាទសូមជម្រាបជូនប្រវត្តិក្រុមកីឡាករទាំងពីរបងកូនក្រហមលោករៀនបានស្គាល់រួចទៅហើយគឺកីឡាករកែរំចង់កែរំចង់វ័យ25ឆ្នាំកម្ពស់ប្រមាណ68លេខហុងស៊ុយចំនួន69គីឡូក្រាមទីលានបច្ចុប្បន្ននៅភូមិអូតាកោមួយសង្កាត់ទួលតាឯកក្រុងបាត់ដំបងខេត្តបាត់ដំបងលោកប្រគល់បាន101ដង88ដងឈ្នះ8ដងចាញ់ស្មើ5ដងលោកគូប្រគល់ឲ្យសន្លប់ចំនួន41ដងប្រគល់ចុងក្រោយជាមួយកីឡាករជនជាតិថៃឈ្នះដោយពិន្ទុវាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាគុណសិស្សរបស់លោកគ្រូកែសមាមកពីក្លឹបកងពលតូចអន្តរកម្មលេខ8ភ្នំទ្រាំបង្គោលគៀវហុងណយវ័យ25ឆ្នាំកំពុងមាន70ចំនួន69គីឡូក្រាមទៅនេះទីនៅបច្ចុប្បន្ននៅផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តបៃលិនគ្រប់ប្រគល់បាន113ដង84ដងឈ្នះ26ដងចាញ់ស្មើ3ដងលោកគូប្រគល់អាចសម្លាប់ចំនួន25ដងប្រគល់ចុងក្រោយជាមួយកីឡាករជនជាតិថៃដូចគ្នាចាញ់ដោយសម្លាប់សម្រាប់គុំគូតាមរបៀបហនុមានសម្ដែងរឿងជាគុនសិស្សរបស់លោកគ្រូឈិតសរិមមកពីកងពលតូចលេខ31សូមសម្ដែងអបអរសាទរគុំកិត្តិយសមួយត្រៀមមកតាមទូចប្រកបប្រពួតគុំណយគូទី6តែជាគុំកិត្តិយសទឹកទី1ទឹកទី1ចាប់ដើមក្នុងការប្រពួតគុំកិត្តិយសគុំណយកែរំចង់បង្គោលក្រហមអញ្ញាតាកាត់ក្តីទទួលគូសាសាគុំឲ្យមួយអបជិះនៃការប្រគល់លោកនាងបានជ្រាបហើយក៏ដូចជាកលាករទាំងពីរក៏បានដឹកច្បាស់មកបំផុតបាទក្នុងខ្លួនហើយនឹងការប្រគល់គូចំក្រោយហើយថ្ងៃនេះជម្រាបអរសាទរពីទស្សនិកជនដែលបានមកការប្រគល់ខ្សែតនេះការស្វាគមន៍មែនទែនសូមបញ្ជាក់កលាករទីក៏អត់ចាំទេឡើយទៅបាទតាមទៅវិញអរមកគឺថាគុំរេរ៉ាន់ដងសម្ព័ន្ធដល់ប្រជាផងផងគឺក្រុមហ៊ុនសេអង្គនាំចូលទៅសហសម្បត្តិពិភពទេហើយនេះប្រទេសគួរមានដូចជាសេវារំភ្នំសេវារំការជួលទៅផងតំបន់ត្រាពេជ្របាទគឺជាជំរើសទី1របស់លោកអ្នកអរគុណដល់ប្រចាំសកលផងកម្មវិធីរបស់យើងគឺបាទជំរុញតតាគូលីបូបាទជំរុញតតាគូលីបូនេះគឺប្រទេសគួរបានខ្លាំងស៊ីព្រេងតិចបាទគុណភាពគួរប្រាថុនទៅលើដំចិត្តអង្គការក្នុងការជួយរយៈពេលមួយឆ្នាំចាក់តតងវាសេរី4055ថាគេណាពង2ដល់ជូនតាមរបស់គេរយៈពេល6ខែហើយតោះហើយខ្លួនអ្នកគាត់តែបោះចម្លៃដំបូងគឺតែ20%តែម្ដងអ្នកសំមួយរបស់កឡាក៏លោកចាំហ្នឹងមួយពីរបីជើងរត់តាមជើងសេះឡើងលើហើយបាទបងដល់ទីយើងចូលដល់ខ្លួនផលពិសេសបងហើយអ្នកមួយរបស់លោកចាំឆ្វេងចាក់ឆ្វេងមួយទៀតអ្នករីករាយឡើងបិទសោរបស់កណ្ដាលកំពុងនោះកំពុងនោះនេះសម្រាប់ឯបានប្រវត្តិជាមួយនឹងលោកចង់នេះប្រហែលខែមកហើយបាទកំពុងតែអត់ប្រហែលតែបានតែពេលនេះបាទ
គោរពខ្ញុំឡើងគោរពខ្ញុំឡើងចាំខ្ញុំបាយតែគូតគូតបាទយើងទៅដល់3គីឡូក្រាមនេះគឺឡើងមកស្មើតនហើយគឺគីឡូខ្លួនប្រកបគឺ69គីឡូក្រាមគីឡូជើងខ្សែ1របស់កីឡាករគុំដល់ឆ្វេងគីឡូឆ្វេងទៀតអ្នកឆ្វេងសររបស់កីឡាកររុកចង់រុកចង់ជាកីឡាករមកពីភ្នំត្រតបាទគឺបាត់ដំងគឺគ្រប់គ្រងពលរដ្ឋរបស់ខ្ញុំដើម្បីភ្នំត្រតតតមកជើងរបស់កីឡាកររុកចង់គឺសត្វលឹកលឹកលឹកហើយកីឡាករគុំដល់ជើងចូលវិញសងអាកាសគាត់ទៅទី4ក៏ជិតអស់ពេលវេលាផងដែរគីឡូមួយរបស់មកហើយជើងក្រៅមួយរបស់មកហើយរុកចង់គាត់សងវិញគាត់ជើងក្រៅមួយរបស់រុកចង់តែតាមរបស់មកហើយអរគុណដល់ពីរគឺវ័យស្មើគ្នាដែរតោះគឺវ័យ25ឆ្នាំអ្នកមួយថាចូលរត់ចាំរត់ចាំរត់ចាំរត់បានណាโอเคណាស់ឥឡូវគេថាតែសារតែវាហត់ពេកអញ្ចឹងពួកយើងអាចសួរណាមួយមិនមិនក៏លេងខូចក៏លេងពេញដោះខ្ញុំវាយខ្ញុំវាយខ្ញុំខ្ញុំគិតថ្ងៃហឹមបាញ់យកខ្លាំងអ្នកនរនេះនិយាយមែនហត់មែនអត់និយាយលេងហត់ខ្ញុំខ្ញុំស៊ូលេងដូចហ្នឹងទឹកទី1សុំចុះចាញ់យេកែរំចង់ឈ្នះហើយមិនមិនជាឈ្នះខ្ញុំឲ្យមិនមិនឈ្នះអូខេអ្នកនរនេះអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរនេះពេញចិត្តវីដេអូមួយនេះខ្ញុំសង្ឃឹមថាអ្នកនរនេះសើចលេងសប្បាយជាមួយយើងជាកាយអញ្ចឹងពីខ្ញុំច្រើនឡាយបងប្អូនសិស្សរបស់ខ្ញុំចាំជួបវីដេអូក្រោយទៀតបាយបាយអ្នកជំនាញ top fighter គុំមិនទៅពីអាចយករៀនរងអ្ហ៎អត់ទេ